រដ្ឋមន្ត្រីការបរទេសក្រុមប្រទេស NATO ទាំង30ទើបបានបញ្ចប់កិច្ចប្រជុំរយៈពេល2ថ្ងៃនៅក្នុងទីក្រុង Bucharest នៃប្រទេសរូម៉ានីកាលពីថ្ងៃពុធ30 ខែវិច្ឆិកាឆ្នាំ2022ដែលក្នុងនោះរួមមានទាំងរដ្ឋមន្ត្រីការបរទេសអាមេរិកលោក Antony Blinken កិច្ចប្រជុំនេះគឺចង់បង្ហាញបញ្ជាក់ការគាំទ្រកាន់តែខ្លាំងរបស់ NATO ដល់ប្រទេសអ៊ុយក្រែនរួមមានការជួយផ្ដល់អ៊ុយក្រែននៅសម្ភារៈផ្ដល់ថាមពលនិងសម្ភារៈជំនួយយោធាប្រឆាំងនឹងរុស្ស៊ីក្នុងកិច្ចប្រជុំនោះក៏រួមមានទាំងរបៀបវារៈការជជែកជំរុញអ៊ុយក្រែនដើម្បីឆាប់ក្លាយជាសមាជិកថ្មីរបស់អង្គការ NATO ផងដែរបើសិនជាអ៊ុយក្រែននឹងក្លាយជាសមាជិករបស់អង្គការ NATO មែននោះសង្គ្រាមនឹងវិវត្តពីរូបភាពរុស្ស៊ីអ៊ុយក្រែនមកជារុស្ស៊ី NATO ជាមិនខានឡើយក្នុងប្រទេសរូម៉ានីនេះផងដែរកាលពីខែមេសាឆ្នាំ2008អតីតប្រធានាធិបតីអាមេរិកលោក George W. Bush បានថ្លែងបញ្ចុះបញ្ចូលដើម្បីឲ្យប្រទេសជាសមាជិកអង្គការ NATO ទទួលយកប្រទេសអ៊ុយក្រែននិងប្រទេស Georgia ដែលថ្ងៃណាមួយគង់នឹងចូលរួមជាសមាជិករបស់អង្គការ NATO នោះជាមិនខានហើយទ្វាររបស់អង្គការ NATO ត្រូវបានបើករក្សាចំហចាប់តាំងពីពេលនោះមកអគ្គលេខាធិការអង្គការ NATO លោក Jens Stoltenberg ដែលពេលនោះលោកជានាយករដ្ឋមន្ត្រីនៃប្រទេស Norway ដែលចូលរួមក្នុងកិច្ចប្រជុំខែមេសាឆ្នាំ2008នេះពេលនោះលោកបានរំលឹកនៅព្រឹត្តិការណ៍ដែលមានការរក្សាទ្វារចំហចំពោះប្រទេសទាំងពីរនោះ We made the decision in Bucharest in 2008 at the summit. I was there as a young លោក Jens Stoltenberg បានថ្លែងរំលឹកថាក្នុងពេលនោះទ្វារបានរក្សាបើកចំហផងដែរចំពោះប្រទេស Montenegro ប្រទេស North Macedonia បើទោះបីជាពេលនោះមានការជំទាស់ខ្លាំងក្លាពីប្រទេសរុស្ស៊ីយ៉ាងណាក៏ដោយលោកបានបញ្ជាក់ជំវិញការលើកអំពីបេក្ខភាពនៃប្រទេសអ៊ុយក្រែនមកជជែកថែមទៀតក្នុងកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីការបរទេសទាំង30ប្រទេសនាពេលនេះបណ្ដារដ្ឋមន្ត្រីការបរទេសនៃប្រទេសនានាដែលបានចូលរួមបានបញ្ជាឲ្យដឹងបន្ថែមទៀតថាកិច្ចប្រជុំរបស់រដ្ឋមន្ត្រីការបរទេសអង្គការ NATO ទាំង30គឺពិតជាមានរបៀបវារៈនៃការជំរុញប្រទេសអ៊ុយក្រែនដើម្បីឆាប់ក្លាយជាសមាជិករបស់អង្គការ NATO Yes, we will discuss the will of រដ្ឋមន្ត្រីការបរទេសស្លូវ៉ាគីលោក Ratislav Kase លោកបានថ្លែងថាកិច្ចប្រជុំពិតជាមានរបៀបវារៈនៃការជជែករឿងជំរុញប្រទេសអ៊ុយក្រែនដើម្បីឆាប់ក្លាយជាសមាជិករបស់អង្គការ NATO នោះពិតមែនលោកថាគេយករឿងអ៊ុយក្រែននេះមកជជែកយ៉ាងយកចិត្តទុកដាក់និងជំរុញឲ្យការក្លាយជាសមាជិកនេះកាន់តែគៀកចិត្តបំផុតដែលអាចធ្វើទៅបានហើយបន្ទាប់មកនឹងអាចជំរុញដំណើរការអ៊ុយក្រែនក្លាយជាសមាជិករបស់អង្គការ NATO បានយ៉ាងរលូនការជំរុញចង់ឲ្យអ៊ុយក្រែនក្លាយជាសមាជិករបស់អង្គការ NATO បានធ្វើឡើងក្នុងពេលដែលរុស្ស៊ីត្រូវបានអង្គការ NATO ចោទថាកំពុងប្រើប្រាស់អាវុធនៃរដូវរងាដើម្បីបង្ខំឲ្យអ៊ុយក្រែនចូលញោមរុស្ស៊ីដើម្បីបង្ខំឲ្យអ៊ុយក្រែនឈានចូលតុចរចាបានបាញ់ផ្លោមមីស៊ីលស្ទើរគ្មានលួសពីឡើយដាក់លើបណ្ដាទីក្រុងនានាជាពិសេសលើមជ្ឈមណ្ឌលផ្ដល់ថាមពលនិងហេដ្ឋារចនាសម្ព័ន្ធផ្គត់ផ្គង់ទឹកនិងភ្លើងចាប់តាំងពីមានភាពចុះត្រជាក់ដំបូងក្នុងខែតុលាទើបនឹងឈានចូលមកដល់នោះថ្ងៃទី1ធ្នូឆ្នាំ2022គឺជាថ្ងៃដំបូងនៃរដូវរងាពិតប្រាកដឈានចូលមកដល់ប្រជាជនអ៊ុយក្រែនប្រមាណ10លាននាក់ក្នុងនោះរួមមាន3លាននាក់ក្នុងរដ្ឋធានីគៀវបានរស់នៅក្នុងភាពគ្មានថាមពលភ្លើងគ្មានកម្ដៅនិងថែមទាំងខ្វះទឹកថែមទៀតពលរដ្ឋអ៊ុយក្រែនត្រូវគេបារម្ភថានឹងអាចប្រឈមការស្លាប់ដោយជំងឺ hypothermia បើសិនជាមិនអាចទ្រាំធន់នឹងករណីត្រជាក់នោះបានកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេស NATO បានសន្យាបន្តផ្ដល់ជំនួយដល់អ៊ុយក្រែនកាន់តែខ្លាំង
និងការជួយជំរុញ NATO កាន់តែឆាប់ឲ្យបានក្លាយជាសមាជិករបស់អង្គការសន្ធិសញ្ញាប្រឡងទីខាងជើងនៅជាមួយគ្នានេះសហភាពអឺរ៉ុបក៏កំពុងជំរុញការបង្កើតតុលាការពិសេសមួយដើម្បីធ្វើការកាត់ទោសរុស្ស៊ីនៅអំពើដែលគេចោទថាប្រព្រឹត្តឧក្រិដ្ឋកម្មសង្គ្រាម Russia must pay for its horrific crimes, including ប្រធានគណៈកម្មការអឺរ៉ុបលោកស្រី Ursula von der Leyen បានថ្លែងកាលពីថ្ងៃទី30វិច្ឆិកាស្នើរកការបង្កើតតុលាការពិសេសនេះនិងស្វែងរកការគាំទ្រពីអង្គការសហប្រជាជាតិលោកស្រីបានថ្លែងថាអំពើឈ្លានពានរុស្ស៊ីក្នុងអ៊ុយក្រែនបានបង្កការស្លាប់មនុស្សការបំផ្លិចបំផ្លាញនិងការឈឺចាប់មិនអាចថ្លែងបានឡើយលោកស្រីថ្លែងថាប្រទេសរុស្ស៊ីត្រូវតែសងមកវិញនៅអំពើឧក្រិដ្ឋដ៏គួរឲ្យខ្លាចនេះក្នុងនោះក៏រួមមានទាំងអំពើឧក្រិដ្ឋឈ្លានពានប្រឆាំងដាក់លើអធិបតេយ្យភាពនៃរដ្ឋមួយផងដែរលោកស្រីប្រធានគណៈកម្មការអឺរ៉ុបថ្លែងទៀតថាសង្គ្រាមដែលបង្កឡើងដោយរុស្ស៊ីបានសម្លាប់ពលរដ្ឋស៊ីវិលអ៊ុយក្រែនប្រមាណជាង 20,000 នាក់និងសម្លាប់ទាហានអ៊ុយក្រែនប្រមាណ 10,000 នាក់ថែមទៀតចាប់តាំងពីមានការវាយប្រហារថ្ងៃទី 24 កុម្ភៈឆ្នាំ 2022លោកស្រីបានថ្លែងថាសូមស្នើបង្កើតតុលាការពិសេសមួយដែលគាំទ្រដោយអង្គការសហប្រជាជាតិដើម្បីធ្វើការស៊ើបអង្កេតនិងធ្វើការកាត់ទោសឧក្រិដ្ឋកម្មឈ្លានពានរបស់រុស្ស៊ីលោកស្រី Ursula von der Leyen បានថ្លែងប្រាជ្ញាថាសហភាពអឺរ៉ុបនឹងធ្វើកិច្ចការនេះជាមួយសហគមន៍អន្តរជាតិនិងព្យាយាមរកការគាំទ្រយ៉ាងទូលំទូលាយពីអន្តរជាតិដើម្បីគាំទ្រឲ្យតុលាការនេះបានកើតឡើងជារូបរាងលោកស្រីបានថ្លែងទៀតថារុស្ស៊ីត្រូវតែសងលើការខូចខាតដល់អ៊ុយក្រែនដែលនឹងមានតម្លៃ 600,000 លានផោនលោកស្រីបានបញ្ជាក់ថាសហភាពអឺរ៉ុបមានមធ្យោបាយដើម្បីអាចឲ្យរុស្ស៊ីត្រូវធ្វើការសងប្រាក់ទាំងនោះបានក្នុងនោះរួមមានប្រាក់ 300,000 លានផោននៃទុនបម្រុងរបស់ធនាគារកណ្ដាលរុស្ស៊ីនិងប្រាក់ពីមហាសេដ្ឋីរុស្ស៊ីនានាចំនួន 19,000 លានផោនដែលគេបានបង្កក់ទុកនឹងលុយទាំងនោះត្រូវលោកស្រីបញ្ជាក់ថានឹងយកប្រើប្រាស់សម្រាប់ការសងលើប្រទេសអ៊ុយក្រែនកិច្ចប្រជុំរយៈពេល2ថ្ងៃរបស់រដ្ឋមន្ត្រីការបរទេស NATO មិនត្រឹមតែជជែកលើបញ្ហារុស្ស៊ីប៉ុណ្ណោះទេរឿងនៃប្រទេសចិនដែលកំពុងតែមានការអភិវឌ្ឍទាំងវិស័យសេដ្ឋកិច្ចនិងបច្ចេកវិទ្យាក៏ត្រូវបានប្រទេសក្នុងអង្គការ NATO លើកយកមកជជែកដើម្បីរកការត្រៀមទុកជាមុនសម្រាប់ការបង្ការទៅថ្ងៃអនាគតអង្គការ NATO តែងតែចោទថាប្រទេសចិនគឺជាដៃគូរបស់រុស្ស៊ីអគ្គលេខាធិការអង្គការ NATO លោក Jens Stoltenberg បាននិយាយថា NATO គឺជាសម្ព័ន្ធមិត្តរបស់អឺរ៉ុបនិងអាមេរិកខាងជើងប៉ុន្តែបញ្ហាដែល NATO ប្រឈមមុខគឺជារឿងសកលនិងគេត្រូវទៅដោះស្រាយបញ្ហាទាំងនោះរួមគ្នានៅក្នុងអង្គការ NATO រដ្ឋមន្ត្រីការបរទេសអង្គការ NATO ថ្លែងថាគេកំពុងតែពិនិត្យតាមដានមើលលើការអភិវឌ្ឍយោធារបស់ចិនភាពជឿនលឿនផ្នែកបច្ចេកវិទ្យាប្រព័ន្ធអ៊ីនធឺណិត Cyber និងសកម្មភាព Hybrid Internet ដែលកំពុងតែមានសន្ទុះរីកចម្រើនជឿនលឿនលោក Stoltenberg បាននិយាយថាសង្គ្រាមនៅអ៊ុយក្រែនបង្ហាញពីការពឹងផ្អែកប្រកបដោយគ្រោះថ្នាក់លើឧស្ម័នរុស្ស៊ីហើយលោកថារឿងនេះបាននាំឲ្យគេអាចវាយតម្លៃនៅភាពពឹងប្រស្រ័យនាអនាគតលើប្រទេសផ្សេងទៀតដូចជាប្រទេសចិននោះជាដើមក្នុងនោះរួមមានខ្សែសង្វាក់ផ្គត់ផ្គង់ផងបច្ចេកវិទ្យាផងនិងផ្នែកហេដ្ឋារចនាសម្ព័ន្ធនោះផងលោកបានថ្លែងបន្ថែមទៀតថាគេនៅតែបន្តធ្វើពាណិជ្ជកម្មនិងធ្វើការពាក់ព័ន្ធនឹងរឿងសេដ្ឋកិច្ចជាមួយនឹងប្រទេសចិនជាដដែលប៉ុន្តែគេក៏ត្រូវដឹងពីភាពពឹងប្រស្រ័យអ្វីដែលធ្លាប់ពឹងលើប្រទេសចិនដើម្បីការបង្ការការកាត់បន្ថយភាពងាយរងគ្រោះនិងការគ្រប់គ្រងហានិភ័យ